Okay, so នេះជា iPad mini 2 um ដែលត្រូវធ្លាក់បែក screen. You see home button right here. It's all cracked and រួចហើយ battery វា charge ឡើងចូលហើយអញ្ចឹងយើងក៏មិនដឹងថាមកពីមូលហេតុអីដែរតែបើសិនជាកើតឡើងបែបនេះវាមាន3ករណីដូចជាទី1វាអាចមកពីរុននេះរបស់វានេះមានដីចូលច្រើនពេកទី2ដោយសារវាត្រូវធ្លាក់បែកចំកន្លែងនេះអញ្ចឹងពី home button ទៅ battery maybe lose some connector or something ទី3ប្រហែលជា battery is dead battery it won't get charged anymore អូខេអញ្ចឹងយើងត្រូវចាប់ដើមវាទី1យប់មិញខ្ញុំដាក់ charge វាមួយយប់ហើយវាអត់មានបានចូលទេ try to press វា nothing on អញ្ចឹងខ្ញុំត្រូវ clean វាកន្លែងនេះយកដីយកអីវាចេញឲ្យស្អាតរួចហើយដោតវាម្ដងទៀតហើយ try to reboot វាអូខេ so ចាប់ដើមពេលយើងឆ្កឹះវានឹងយើងត្រូវមើលវាមួយហើយយើងត្រូវមើលវាដោយ microscope ដើម្បីមើលឲ្យដឹងច្បាស់ថាវាមិនមានបញ្ហាកើតឡើងចំពោះរុនដែលយើងត្រូវឆាតហ្នឹងឯងអូខេដូចជាស្អាតហើយវាគួរគ្មានបញ្ហាទេអញ្ចឹងអូខេយើងត្រូវចាប់ដើមដោតវាម្ដងទៀតតាវាមាន power ចូល it looks good